បាទសូមគោរពនិងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube បាទក្នុងថ្ងៃនេះដែរខ្ញុំបាទមានព័ត៌មានមួយបាទក្រឡីពីផ្ទុសក៏ក្រគ្រឿងពេញបណ្ដាញសង្គមបាទ Facebook កញ្ញាពេជ្រសូនីកានិងអនាគតស្វាមីមិនខ្វល់តតបតែបែរតែជានមានគម្រោងបើកហាងថ្មីទៅវិញបាទហ្នឹងហើយបែរតែជានមានគម្រោងបើកហាងថ្មីទៅវិញបាទហ្នឹងហើយមាន កំពុងតែផ្ទុះផ្អើលខ្លាំងមែនទែនបាទញ៉ពេជ្រសូនីការនិងអនាគតស្វាមី បាទមុននឹងចូលទស្សនានៅអត្ថបទព័ត៌មាននេះសូមជួយ subscribe ឬហើយជួយរੂកសញ្ញាកណ្ដឹង like និង share ដើម្បីនឹងទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃមហាជនជាច្រើនបាននឹងកំពុងតែមានការចាប់អារម្មណ៍បាទជាខ្លាំងចំពោះពិធីជប់លៀងរបស់កញ្ញាប៉ិចសូនីកាជាមួយគូស្នេហ៍ដែលបានប្រពន្ធធ្វើឡើងកាលពីប្រកថ្ងៃទី25ខែតុលាឆ្នាំ2019នេះដែលមានរៀបចំយ៉ាងអធិកអធមក្រៃពីដកលឺបាទបងប្អូនសាច់ញាតិចាស់ទុំទាំងសងខាង និងមិនបានចូលបាទនឹងមានការចូលរួមពីមិត្តភ័ក្ដិក្នុងក្នុងក្រៅសិល្បៈក៏ដូចជាភញូកេតយុធជាច្រើនរូបផងដែរជាមួយនឹងគ្នានេះដែរគេសង្កេតឃើញថាក្នុងកម្មវិធីទាំងមូលមានការរៀបចំយ៉ាងប្រណិតអបបាទអមជាមួយនឹងការតបតែងផ្កាយ៉ាងស្អាតស្អាតហើយនេះអ្វីដែលកាន់តែ ពិសេសនោះកញ្ញាពេជ្រសូនីការបានរួមជាមួយគូដំដឹងបានក្រងឈុតសំលៀកបំពាក់បែបប្រពៃនេះយ៉ាងស្រស់ស្អាតដែលធ្វើឲ្យអ្នកគាំទ្រក៏ដោយជាមហាមជដ្ឋានមហាជុនមានការកោតសរសើរនិងពេញចិត្តជាខ្លាំងបាទក្រោយពីកម្មវិធីនេះមានជ័យមង្គលនេះត្រូវបានគេបញ្ចប់ទៅយ៉ាងរលូនបាទរួចមកក៏ស្ដាប់តែមានរឿងរាយតំនោះមួយមានកើតឡើងបាទដែលបានចេញមក បាទបាទហើយខួរ២សំណៈអតីតមិទ្ធភៈយត្តស្នុតរបស់ខ្លួនធ្វើឲ្យអ្នកផ្ទុះក៏ក្រោកពេញបាទបណ្ដាញបាទនឹងហ្នឹងធ្វើឲ្យផ្ទុះក៏ក្រោកខ្លាំងមែនទែននៅបណ្ដាញបាទសង្គមឥឡូវនេះបាទក៏ប៉ុន្តែបីតែឥឡូវនេះបែរជាកញ្ញាបាទពេជ្រសូនីការបាទនាយយំពីកាបើកខាងទៅវិញអត់ខ្វល់ពីរឿងបាទអរអ្វីទាំងអស់ បាទអតតបតព័រមីនដែលខ្ញុំបានជម្រាបជូននៅខាងលើនេះសូមចောက်តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា